អគារខ្ពស់ខ្ពស់ពេលដែលឡើងខ្ពស់មានការភ័យខ្លាចមានអ្នកខ្លះមានការភ័យខ្លាចទៅចំពោះសត្វតូចតូចមានអ្នកខ្លះមានការភ័យខ្លាចទៅចំពោះរបស់ស្រួយស្រួយអ្នកខ្លះជាទាហានអ្នកខ្លះអ្នកមានសាច់ដុំធំធំប៉ុន្តែភ័យខ្លាចមជុលទុយទុយប្រហែលជាបងប្អូនមួយចំនួនប្រហែលជាបានធ្លាប់ឃើញនៅតាម Facebook មានទាហានម្នាក់មានធំមែនតើប៉ុន្តែគាត់ខ្លាហានគាត់ចូលសមរភូមិអត់ភ័យខ្លាចទេប៉ុន្តែអ្វីដែលគាត់ភ័យខ្លាចគឺពេលដែលគាត់ចាក់ថ្នាំវ៉ាក់សាំងហើយគាត់មានការភ័យខ្លាចមែនតើមនុស្សគ្រប់គ្នាសុទ្ធតែមានការភ័យខ្លាចផ្សេងផ្សេងគ្នាមានអ្នកខ្លះភ័យខ្លាចសេចក្តីស្លាប់ដោយដែលមានអ្នកខ្លះបានលើកឡើងមានអ្នកខ្លះភ័យខ្លាចក្នុងការបដិសេធដែលមានអ្នកដទៃទៀតបដិសេធយើងពេលខ្លះយើងគេងអត់លក់ដោយសារតែយើងមានការភ័យខ្លាចថាតើគេគិតយ៉ាងដូចម្តេចចំពោះខ្ញុំពេលដែលខ្ញុំនិយាយទៅពេលដែលខ្ញុំចូលចំណោមគេយ៉ាងដូចម្តេចដែរមានអ្នកខ្លះមានការភ័យខ្លាចនៅពេលដែលចូលចំណោមមនុស្សច្រើនគាត់ខ្លាចថាតើខ្ញុំនឹងតំណាក់តំណងជាមួយគេយ៉ាងដូចម្តេចថាតើគេនឹងមើលមកខ្ញុំយ៉ាងដូចម្តេចថាតើខ្ញុំនឹងគួរតែនិយាយយ៉ាងដូចម្តេចទៅចំពោះអ្នកដទៃនោះគឺជាភ័យការភ័យខ្លាចហើយយើងដឹងហើយថាពិតប្រាកដមានការភ័យខ្លាចមួយចំនួនជាការភ័យខ្លាចល្អប៉ុន្តែមានការភ័យខ្លាចមួយចំនួនគឺធ្វើឲ្យយើងបាត់នៅសេចក្តីអំណរនៅក្នុងជីវិតពេលខ្លះភាពភ័យខ្លាចនោះឯងធ្វើឲ្យយើងអត់អាចផ្ចង់ចិត្តធ្វើអ្វីមួយឲ្យបានត្រឹមត្រូវពេលខ្លះភាពភ័យខ្លាចនោះឯងអាចធ្វើឲ្យយើងបាត់បង់នៅការឃុំក្រងទៅលើខ្លួនឯងហើយធ្វើឲ្យយើងអត់អាចធ្វើអ្វីដែលយើងចង់ធ្វើនោះឲ្យបានល្អប្រសើរតាមអ្វីដែលព្រះជាម្ចាស់សព្វហតីឲ្យយើងធ្វើមានអ្នកខ្លះមានការភ័យខ្លាចក្នុងការប្រឈមមុខទៅនឹងបញ្ហាទំនាក់ទំនងពេលដែលមានបញ្ហាឈ្លោះប្រកែកគ្នាពេលខ្លះគាត់មានការភ័យខ្លាចក្នុងការប្រឈមធ្វើគាត់គិតវេះឬក៏ពេលខ្លះធ្វើឲ្យគាត់អាចបែកបាក់នៅទំនាក់ទំនងនោះផងដែរមានអ្នកខ្លះភ័យខ្លាចក្នុងការភាពអាម៉ាស់ពេលដែលគាត់ធ្វើទៅមានភាពអាម៉ាស់ខ្ញុំនៅចាំពីប្រហែលឆ្នាំមុនបាទខ្ញុំបានចែកចាយនៅសាច់រឿងនឹងខ្លះខ្លះដល់លោកអ្នកបងប្អូនហើយប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺការភាពភ័យខ្លាចនៅពេលនោះគឺជាពេលមួយដែលខ្ញុំបានលើកឡើងមុនពេលដែលខ្ញុំរៀបការនៅពេលនោះគឺមានមនុស្សជាច្រើនបានឯកភាពថាឲ្យខ្ញុំរៀបការនៅពេលដែលខ្ញុំនៅរៀននៅឡើយប៉ុន្តែមានម្នាក់ពីរនាក់ដែលគាត់ដូចជាមិនឯកភាពឲ្យខ្ញុំរៀបការនោះទេប៉ុន្តែតាមរយៈម្នាក់ពីរនាក់នោះឯងធ្វើឲ្យរីករាយដាលទៅជារឿងធំហើយនៅពេលនោះអ្នកគុតផ្គងរបស់ខ្ញុំក៏ត្រូវបានឈប់ក្នុងការគ្រប់គងសម្រាប់អាពាហ៍ពិពាហ៍របស់ខ្ញុំនៅពេលដែលពេលវេលាជិតមកដល់ហើយភាពភ័យខ្លាចរបស់ខ្ញុំនៅពេលនោះមានពីរធំធំទី1ខ្ញុំនឹងរងភាពអាម៉ាស់ថាតើខ្ញុំនឹងអាចរៀបការយ៉ាងដូចម្តេចប្រសិនបើយើងអត់មានថវិកានៅក្នុងដៃអ្នកគ្រប់គងគេបានជប់គ្រប់គងយើងតទៅទៀតសម្រាប់អាពាហ៍ពិពាហ៍នោះដែរពេលមុនគេថានឹងគ្រប់គងទី2ភាពអាម៉ាស់ទី2គឺការរៀនសូត្រប្រហែលជាខ្ញុំលែងបានបន្តការសិក្សាតទៅទៀតហើយប្រហែលជាគ្មានអ្វីដែលដោយសារតែយើងអត់មានថវិកាយើងនឹងមិនអាចរៀនបានទៀតនោះគឺជាការមួយដែលធ្វើឲ្យខ្ញុំពិបាកចិត្តចាប់ផ្ដើមមានអារម្មណ៍គេងមិនលក់ហើយគិតអំពីបញ្ហានោះយ៉ាងខ្លាំងដូច្នេះអ្វីដែលខ្ញុំនឹងចែកចាយអំពីថាតើប្រអងត្រង់ដោះស្រាយយ៉ាងដូចម្តេចទៅចំពោះការនោះនៅពីក្រោយបន្តិចទៀតប៉ុន្តែអ្វីដែលខ្ញុំចង់និយាយឥឡូវនេះគឺថាការភ័យខ្លាចអាចធ្វើឲ្យយើងបាត់ការផ្ចង់ចិត្តការភ័យខ្លាចអាចធ្វើឲ្យយើងបាត់នៅស្ដីអំណរដែលប្រអងសព្ផាតីឲ្យយើងរស់នៅដូចគ្នាដែរដោយដាក់អ្វីដែលយើងបានមើលនៅក្នុងសាច់រឿងរបស់លោកយ៉ាកុបយ៉ាកុបនៅពេលដែលគាត់រស់នៅជាមួយនឹងលោកឡាបានហើយរយៈពេលប្រហែលជា20ឆ្នាំក្រោយមកយើងឃើញថាព្រះអង្គបានប្រទានប្រពរទៅដល់លោកយ៉ាកុបលោកយ៉ាកុបគាត់មានប្រពរទទួលនៅប្រពរជាច្រើនមានទាំងប្រពន្ធមានទាំងកូនច្រើនមានទាំងសត្វពាហនៈមានទាំងរបស់ទ្រព្យជាច្រើនព្រះគម្ពីរបានប្រាប់ថា
ព្រះជាម្ចាស់បានប្រទានប្រពរដល់គាត់ជាច្រើនក៏ប៉ុន្តែនៅពេលដែលគាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញនៅពេលដែលគាត់នឹកចាំអំពីការវិលត្រឡប់ទៅស្រុករបស់គាត់វិញនៅពេលនោះឯងការភ័យខ្លាចចាប់ដើមកើតមានដូចចំពោះលោកប្រសិនបើយើងនឹកចាំអំពីអ្វីដែលយើងបានអានជាមួយគ្នាកាលពីសប្តាហ៍មុននៅលោកកបាត់ចម្ពុះ32យើងឃើញថាភាពភ័យខ្លាចរបស់លោកយ៉ាកុបគឺទី1ខ្ញុំជឿថាគាត់ភ័យខ្លាចថាតើបងរបស់គាត់លោកអ៊ីសាវថាតើគាត់នឹងដោះស្រាយជាមួយនឹងលោកយ៉ាកុបយ៉ាងដូចម្ដេចនៅពេលដែលគាត់ត្រឡប់ទៅវិញហើយអ្វីដែលគាត់ភ័យខ្លាចខ្ញុំជឿថាតើគាត់នឹងប្រឈមមុខជាមួយនឹងបងប្រុសរបស់គាត់យ៉ាងដូចម្ដេចហើយនៅពេលនោះយើងឃើញហើយថាគាត់មានការភ័យខ្លាចហើយមានការពិបាកចិត្តជាខ្លាំងហើយគាត់ចាប់ផ្ដើមគិតទៅរកវិធីសាស្ត្រថាតើគាត់ត្រូវធ្វើយ៉ាងដូចម្ដេចហើយគាត់បានរៀបចំនៅយុទ្ធសាស្ត្រគាត់នឹងបញ្ជូនបណ្ណាការចំនួនទៅមុនហើយបន្ទាប់មកបញ្ជូនស្រីបំរើរបស់គាត់ហើយនឹងកូននឹងទៅបន្ទាប់មកបានប្រពន្ធរបស់គាត់ហើយគាត់ទុកក្រោយគេគឺគាត់ខ្លួនឯងគឺជាម្នាក់ដែលថានឹងនៅក្រោយគេហើយគាត់ចាត់បញ្ជូនឲ្យគេទៅហើយគាត់ចាត់បញ្ជូនអ្នកនាំសារទៅឲ្យគេប្រាប់ថាអូមានអ៊ីសាវមកមានគ្នាដល់ទៅ400នាក់អានោះធ្វើឲ្យគាត់កាន់តែភ័យខ្លាចឡើងថាតើយ៉ាកុបដោះស្រាយយ៉ាងដូចម្ដេចថាតើព្រះជាម្ចាស់បានដោះស្រាយយ៉ាងដូចម្ដេចជាមួយនឹងលោកយ៉ាកុបថាតើលោកយ៉ាកុបនឹងផ្សះផ្សាជាមួយនឹងបងប្រុសរបស់គាត់យ៉ាងដូចម្ដេចដែលយើងនឹងពិភាក្សាជាមួយគ្នានៅថ្ងៃនេះនៅព្រះគម្ពីរលោកកបាត់យើងនឹងមើលជាមួយគ្នាពីជំពូកប៉ុន្តែដោយសារតែ32 33ប៉ុន្តែ32យើងបានដល់22ហើយអញ្ចឹងនៅថ្ងៃនេះយើងនឹងមើលលោកកបាត់ជំពូក32ខ22រហូតទៅដល់ជំពូក33ដល់ចប់តែម្ដងប្រសិនបើបងប្អូនមានព្រះគម្ពីរសូមបើកជាមួយខ្ញុំនៅលោកកបាត់32ខ22ហើយយើងនឹងបន្តពិភាក្សាជាមួយគ្នាលោកកបាត់32ខ22បាននេះជាអ្វីមួយដែលយើងនឹងពិភាក្សាជាមួយនឹងគ្នាបាទបើសិនមកបងប្អូនឃើញហើយសូមចិត្តអធិដ្ឋានជាមួយខ្ញុំហើយយើងនឹងដើរទៅជាមួយគ្នាអានជាមួយគ្នារៀនជាមួយគ្នាតែម្ដងដោយសារយើងរៀងច្រើនបន្តិចចឹងខ្ញុំនឹងមិនអានឥឡូវទេប៉ុន្តែយើងនឹងអានបន្តយើងរៀនបន្តជាមួយនឹងគ្នាបាទសូមសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំព្រះម្ចាស់យើងខ្ញុំអរគុណព្រះអរគុណសម្រាប់ភាពស្មោះត្រង់របស់ព្រះអង្គប្រោមអរគុណសម្រាប់ព្រះគុណដែលព្រះអង្គផ្ដល់ដល់យើងខ្ញុំអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលដែលព្រះអង្គបានទុកសម្រាប់យើងជាការលើកទឹកចិត្តយើងខ្ញុំក្នុងការដើរជាមួយនឹងព្រះអង្គជារៀងរាល់ថ្ងៃបាទម្ចាស់ហើយសូមព្រះវិញ្ញាណរបស់ព្រះអង្គបានធ្វើការនៅក្នុងចិត្តយើងខ្ញុំតាមរយៈព្រះបន្ទូលរបស់ព្រះអង្គជាការលើកទឹកចិត្តជាការកំសាន្តចិត្តដល់យើងខ្ញុំដើម្បីយើងខ្ញុំបានរស់នៅសមស្របទៅតាមបំណងប្រហាទេប្រងសំដឹកនាំយើងខ្ញុំការពារដល់ទូបង្គំក្នុងការចែកចាយព្រះបន្ទូលព្រះអង្គឲ្យបានត្រឹមត្រូវផងដែរទូបង្គំយើងខ្ញុំអរគុណព្រះអង្គហើយអធិដ្ឋានថ្វាយការទាំងនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនចូលកុំភ័យខ្លាចក្នុងការប្រឈមនឹងបញ្ហាថាតើអ្វីជាបញ្ហាអស់លោកអ្នកបងប្អូនហើយថាតើអ្វីដែលធ្វើឲ្យលោកអ្នកបងប្អូនមានការភ័យខ្លាចយើងមើលជាមួយគ្នាថាតើលោកយ៉ាកុបបានដោះស្រាយបញ្ហានោះយ៉ាងដូចម្ដេចថាតើព្រះជាម្ចាស់បានដោះស្រាយជាមួយនឹងយ៉ាកុបយ៉ាងដូចម្ដេចហើយយើងនឹងរៀនជាមួយគ្នាបន្ទាប់ពីខ្ញុំរំលឹកខ្លះៗយើងដឹងហើយថាលោកយ៉ាកុបបានកំណត់បានសម្រេចចិត្តធ្វើដំណើរត្រឡប់ទៅស្រុកកំណើតរបស់លោកវិញហើយនៅពេលនោះគាត់ពេលដែលគាត់ចេញទៅគាត់ឆាត់នៅអ្នកនាំសារឲ្យទៅជម្រាបទៅដល់លោកអ៊ីសាអូជាបងថាពួកគាត់នឹងត្រឡប់ទៅវិញហើយអ្នកនាំសារនោះបានត្រឡប់មកប្រាប់លោកយ៉ាកុបវិញថាគាត់មានគ្នាដល់ទៅ400នាក់មានកងពលទាហានបានដើរ
មកដើម្បីនឹងទទួលហើយនៅពេលដែលយ៉ាកុបចាប់ផ្ដើមលីសូដូច្នោះគាត់មានការភ័យខ្លាចមែនទែនហើយលោកយ៉ាកុបក៏ចាប់ផ្ដើមរៀបចំផែនការថាត្រូវធ្វើយ៉ាងម៉េចដាក់ចំនួននៅខាងមុខដាក់កូនចៅរបស់គាត់ទៅតាមលំដាប់លំដោយហើយលោកយ៉ាកុបគឺជាម្នាក់ដែលនៅក្រោយគេនៅខាងក្រោយគេហើយខ្ញុំជឿថានៅពេលនោះយ៉ាកុបគាត់ភ័យខ្លាចមែនទែនហើយមិនដឹងថាតើត្រូវដោះស្រាយជាមួយនឹងអ៊ីសាវយ៉ាងដូចម្ដេចនោះទេប្រសិនបើបងប្អូនស្ថិតនៅក្នុងកលតិសៈបែបនោះថាតើបងប្អូននឹងធ្វើអ្វីមុនគេប្រសិនបើបងប្អូនមានអារម្មណ៍ថាអ្វីអ្វីនឹងធ្លាក់មកលើបងប្អូនបងប្អូនចាប់ផ្ដើមមានការភ័យខ្លាចថាតើបងប្អូននឹងធ្វើអ្វីមុនគេនៅក្នុងកលតិសៈនោះយើងឃើញថាលោកយ៉ាកុបនេះគឺជាអ្វីដែលលោកយ៉ាកុបអូសុំទោសលោកយ៉ាកុបគាត់ធ្វើនៅក្នុងខ22យើងនឹងអានសំផ្ទៀងជាមួយនឹងខ្ញុំខ22លោកកបាទ32 22នៅយប់ដដែលនោះលោកក្រោកឡើងនាំយកប្រពន្ធទាំងពីរនិងស្រីបំរើទាំងពីរព្រមទាំងកូនរបស់លោក11នាក់ឆ្លងស្ទឹងយ៉ាបុកត្រង់កន្លែងទឹករាក់លោកនាំអ្នកទាំងនោះឲ្យឆ្លងស្ទឹងហើយក៏ឲ្យគេយកអ្វីអ្វីដែលជារបស់លោកឆ្លងទៅដែរចឹងយើងឃើញហើយថាលោកយ៉ាកុបបានបញ្ជូនឲ្យគេទៅទាំងអស់ទាំងទ្រព្យសម្បត្តិទាំងអីព្រះគម្ពីរនៅចុងក្រោយនៅក្នុងខ23ប្រាប់យើងថាឲ្យគេយកអ្វីអ្វីដែលជារបស់លោកឆ្លងទៅដែរចឹងមានន័យថាលោកនៅតែខ្លួនតោះទេគាត់អត់មានអ្វីទាំងអស់ហើយលោកយ៉ាកុបគាត់ធ្វើយ៉ាងដូចម្ដេចនៅក្នុងខ24នេះឃើញថាយ៉ាងម៉េចលោកយ៉ាកុបនៅតែម្នាក់ឯងហើយមានបរិះម្នាក់មកបោកចំបាប់ជាមួយលោករហូតដល់ភ្លេងពេលខ្លះពិតប្រាកដមានការជាច្រើននៅក្នុងជីវិតរបស់យើងពេលខ្លះភាពភ័យខ្លាចបានចូលមកក្នុងជីវិតរបស់យើងពេលខ្លះយើងអត់ដឹងថាត្រូវដោះស្រាយយ៉ាងដូចម្ដេចពេលខ្លះយើងមានអារម្មណ៍វង្វេងវង្វាន់ពេលខ្លះយើងមានអារម្មណ៍ស្លាំងកាំងភ័យខ្លាចហើយប្រសិនបើយើងមិនដោះស្រាយជាមួយខ្លួនឯងឲ្យបានស្រួលនោះទេពេលខ្លះការសម្រេចចិត្តរបស់យើងអាចមិនត្រឹមត្រូវពេលខ្លះការដោះស្រាយបញ្ហារបស់យើងអាចនាំបង្កនៅបញ្ហាបន្ថែមទៀតបន្ថែមទៀតក៏ថាបានអ្វីដែលលោកយ៉ាកុបនៅពេលនេះខ្ញុំជឿថាលោកចំណាយពេលដើម្បីម្នាក់ឯងពេលម្នាក់ឯងនេះឯងភាកច្រើនគឺជាពេលដែលប្រអងបានមានបន្ទូលមកកាន់យើងពេលម្នាក់ឯងនេះឯងភាកច្រើនដែលប្រអងបង្ហាញឲ្យយើងបានទទួលបទពិសោធន៍ជាមួយនឹងប្រអងច្រើនលើកច្រើនសារ ច្រើនលើកច្រើនសារដែលប្រអងបានលេចឲ្យយើងបានមានបទពិសោធន៍ជាមួយនឹងប្រអងគឺនៅពេលដែលយើងនៅម្នាក់ឯងហើយប្រកាសយើងមើលឃើញថាបរោះម្នាក់នោះបានមកបោកចំបាប់ជាមួយនឹងលោករហូតដល់ភ្លឺមានន័យថាម៉េចបរោះនោះជាណាប្រកាសព្រះបន្ទូលព្រះអង្គបានប្រាប់ថាបរោះម្នាក់នោះគឺជាព្រះជាម្ចាស់នឹងឯងដែលព្រះអង្គបានលេចមកឲ្យលោកយ៉ាកុបឃើញហើយខ្ញុំជឿថានេះគឺជាពេលមួយដែលយ៉ាកុបចាប់ផ្ដើមមានអារម្មណ៍ថាអ្វីៗគាត់បានបញ្ជូនទៅអស់ហើយគាត់នៅទៅទេម្នាក់ឯងជាមួយនឹងព្រះអង្គហើយគាត់តយុទ្ធជាមួយនឹងព្រះអង្គដូចតែគាត់ពេលដែលគាត់ធ្វើដំណើរទៅស្រុកនោះដែរគាត់ទៅម្នាក់ឯងហើយអត់មានអ្វីៗទាំងអស់ហើយឥឡូវនេះគាត់បញ្ជូនអ្វីៗទៅមុនគាត់ទាំងអស់ហើយគាត់នៅតែម្នាក់ឯងជាមួយនឹងព្រះអង្គហើយព្រះគម្ពីរបានប្រាប់យើងតទៅទៀតថាលោកបានតយុទ្ធជាមួយនឹងបរោះម្នាក់នោះហើយបរោះនោះឃើញថាមិនឈ្នះលោកយ៉ាកុបហើយក៏វាយលោកយ៉ាកុបត្រង់សន្លាក់ត្គាកហើយក៏ធ្លោះទៅនៅពេលដែលបោកច្បាប់គ្នាថាតើព្រះជាម្ចាស់ទ្រង់ខ្សោយជាងយ៉ាកុបឬយ៉ាងដូចម្ដេចខ្ញុំជឿថានេះមិនមែនជាអ្វីដែលព្រះអង្គបានបង្ហាញចង់បង្ហាញប្រាប់
ដល់លោកយ៉ាកុបថាព្រះអង្គទ្រង់ខ្សោយជាងយ៉ាកុបនោះទេប៉ុន្តែខ្ញុំជឿថានេះគឺជាអ្វីមួយដែលព្រះជាម្ចាស់ចង់បង្រៀនទៅដល់លោកយ៉ាកុបថាព្រះជាម្ចាស់គឺជាតែមួយអង្គប៉ុណ្ណោះដែលគាត់គួរតែតយុទ្ធផ្សះដោះស្រាយជាមួយនឹងព្រះព្រះជាម្ចាស់តែមួយប៉ុណ្ណោះគឺជាប្រភពនៃប្រពរមិនមែនប្រពរមកពីអ៊ីសាក់ប្រពរមកពីឡាបាននោះទេប៉ុន្តែឲ្យគាត់តោងព្រះអង្គឲ្យជាប់នៅជាមួយនឹងព្រះអង្គគឺមានតែព្រះអង្គទេព្រះអង្គទ្រង់ជាព្រះអង្គទ្រង់គឺជាប្រភពនៃប្រពរដែលពេលខ្លះយើងព្យាយាមតយុទ្ធចាប់យកអ្វីផ្សេងទៀតក្រៅពីព្រះអង្គប៉ុន្តែព្រះអង្គចង់បង្រៀនទៅដល់យ៉ាកុបថាគឺមានតែព្រះអង្គព្រះអង្គគឺជាប្រភពនៃប្រពរចូលឲ្យគាត់តោងចាំជាមួយនឹងព្រះអង្គមួយទៀតខ្ញុំជឿថាព្រះអង្គចង់បង្ហាញទៅលោកយ៉ាកុបថាប្រវត្តិមានរបស់ផងព្រះអង្គគឺនៅជាមួយនឹងលោកយ៉ាកុបកុំភ័យខ្លាចនៅជាមួយនឹងព្រះអង្គតោងព្រះអង្គឲ្យជាប់នៅឲ្យជាប់ជាមួយនឹងព្រះអង្គព្រះអង្គទ្រង់នឹងធ្វើការអ្វីម្យ៉ាងសម្រាប់ជីវិតរបស់គាត់នៅក្នុងខ26យើងឃើញថាយ៉ាងម៉េចបរោះនោះពូថាចូលលែងខ្ញុំទៅត្បិតភ្លឺហើយប៉ុន្តែលោកយ៉ាកុបថាខ្ញុំមិនឲ្យលោកទៅទេតើតែលោកឲ្យពូខ្ញុំសិនខ្ញុំជឿថានៅពេលនេះបើសិនបើយើងមើលគួរតែបរោះនោះជាអ្នកឈ្នះព្រោះលោកបានវាយលោកយ៉ាកុបឲ្យថ្លក់ក្រិចហើយហើយយើងឃើញថានេះគឺជាដំណាក់កាលមួយដែលយ៉ាកុបមិនអាចពឹងផ្អែកទៅលើកម្លាំងខ្លួនគាត់ទៀតបានទេហើយពេលមុនគាត់នៅមានកម្លាំងនៅមិនទាន់ថ្លក់ផងហើយគាត់នៅមានការភ័យខ្លាចប៉ុន្តែនៅពេលដែលព្រះអង្គបានលេចមកឲ្យលោកឃើញយើងឃើញថាលក្ខណៈមួយដែលគាត់ក្រឡេកមើលទៅព្រះអង្គក្នុងរូបភាពមួយថ្មីទៀតលោកសុំប្រពរខ្ញុំជឿថាលោកចាប់ផ្ដើមមើលឃើញនៅពេលដែលភ្លឺឡើងត្បិតភ្លឺហើយខ្ញុំគិតថាលោកមើលឃើញថាប្រហែលជាព្រះអង្គបានបង្ហាញអ្វីមួយដល់លោកលោកដឹងថាម្នាក់នោះគឺជាព្រះជាម្ចាស់ហើយលោកសុំប្រពរហើយប្រពរនោះគឺមកពីព្រះអង្គមិនមែនសុំពីអ៊ីសាក់មិនមែនតយុទ្ធពីជាមួយនឹងលោកឡាបានដើម្បីបានប្រពរនោះទេប៉ុន្តែលោកសុំប្រពរគឺមកពីព្រះជាម្ចាស់តែម្ដងនៅក្នុងខ26លោកថាទាល់តែលោកឲ្យពរខ្ញុំសិនក្នុងខ27បរោះនោះសួរលោកថាអ្នកឈ្មោះអីតើអ្នកឈ្មោះអីតើយើងគិតថាព្រះអង្គអត់ស្គាល់ឈ្មោះលោកយ៉ាកុបឬក៏យ៉ាដូមីនិកពេលខ្លះយើងគិតថាព្រះអង្គទ្រង់អត់ស្គាល់យើងពេលខ្លះយើងមានអារម្មណ៍ថាព្រះអង្គមិនខ្វាយខ្វល់ពីយើងប៉ុន្តែខ្ញុំជឿថាព្រះអង្គសួរសំណួរនេះមិនមែនមានន័យថាព្រះអង្គមិនស្គាល់លោកយ៉ាកុបនោះទេប៉ុន្តែព្រះអង្គសួរដើម្បីឲ្យយ៉ាកុបស្គាល់ថាគាត់ជានរណាថាតើគាត់ជានរណាពិតប្រាកដនៅពេលដែលយើងអានឬសូពីយ៉ាកុបយើងគិតថាជាឈ្មោះប្រហែលជាស្ដាប់ទៅដូចជាអត់មានអីប្លែកក៏ប៉ុន្តែប្រសិនបើយើងមើលនៅក្នុងភាសាដើមភាសាហេប្រឺពាក្យយ៉ាកុបមានន័យយ៉ាងដូចម្ដេចបរោះនោះសួរថាអ្នកឈ្មោះអីហើយគាត់ឆ្លើយមកវិញថាខ្ញុំឈ្មោះមេបោកបញ្ឆោតខ្ញុំឈ្មោះមេបោកបញ្ឆោតយ៉ាកុបមានន័យថាមេបញ្ឆោតមេបោកខ្ញុំគិតថានេះគឺជាពេលមួយដែលព្រះអង្គបានបង្រៀនទៅដល់យ៉ាកុបឲ្យស្គាល់ថាគាត់ជានរណាគាត់ពីមុនគឺជាមនុស្សជាមេបោកព្យាយាមធ្វើឲ្យគ្រប់ទាំងអបាយកលដើម្បីនឹងបានប្រពរប៉ុន្តែនៅពេលនេះគាត់បានប្រឡែងអ្វីៗទាំងអស់ប៉ុន្តែប្រពរដែលគាត់ចង់បានគឺមកពីព្រះអង្គព្រះអង្គទេគឺជាប្រភពនៃប្រពរហើយលោកថាកំតាន់តណាសូមផ្ដល់ប្រពរដល់ខ្ញុំសិនហើយព្រះអង្គបានសួរសំណួរនេះដើម្បីឲ្យគាត់ដឹងថាពិតប្រាកដគាត់ជាមេដោហើយនៅក្នុងខ28យើងឃើញហើយថាបរោះនោះ
បានឆ្លើយតបមកវិញពូលថាឈ្មោះរបស់អ្នកមិនត្រូវហៅយ៉ាកបទៀតទេមិនត្រូវហៅមេបោកទៀតទេគឺត្រូវហៅថាអ៊ីស្រាអែលវិញថាបិតអ្នកបានតយុទ្ធជាមួយនឹងព្រះជាមួយព្រះនឹងមនុស្សហើយក៏ឈ្នះផងចឹងយើងឃើញថាពិតប្រាកដនេះគឺជាបរោះអ្នកនោះឯងគឺជាព្រះដ៏ពិតប្រាកដហើយព្រះអង្គបានលេចឲ្យយ៉ាកបឃើញហើយភាកច្រើនយើងដឹងហើយថាយើងជួបព្រះអង្គយើងស្ដាប់ឮសំឡេងព្រះអង្គគឺនៅពេលដែលយើងនៅម្នាក់ឯងជាមួយនឹងព្រះអង្គពេលខ្លះយើងមានភាពរវល់ច្រើនពេលខ្លះយើងមានបញ្ហាច្រើននៅក្នុងជីវិតប៉ុន្តែយើងអាចបានទុកពេលជាមួយនឹងព្រះអង្គហើយពេលខ្លះធ្វើឲ្យយើងមានការខ្វល់ខ្វាយច្រើនពេលខ្លះយើងមានការភ័យខ្លាចច្រើនជីវិតប្រចាំថ្ងៃខ្ញុំជឿថាគ្រប់គ្នាសុទ្ធតែមានបញ្ហារៀងៗខ្លួនដែលត្រូវប្រឈមប៉ុន្តែជួយយើងបានញែកពេលក្នុងការស្ងៀមស្ងាត់ជាមួយនឹងព្រះអង្គស្ដាប់ឮព្រះសូរសៀងរបស់ផងព្រះអង្គហើយភាកច្រើននៅពេលដែលយើងនៅម្នាក់ឯងស្ងៀមស្ងាត់នេះឯងគឺជាពេលដែលព្រះអង្គមានបន្ទូលមកកាន់យើងហើយព្រះជាម្ចាស់បានបង្រៀនទៅដល់លោកយ៉ាកបថាព្រះអង្គគឺជាប្រភពនៃព្រះពរចូលឲ្យតោងព្រះអង្គឲ្យចុះកាន់ព្រះអង្គឲ្យចុះកុំបលែងព្រះអង្គហើយព្រះអង្គបានបដូរអត្តសញ្ញាណរបស់លោកយ៉ាកបតាអ្នកឯងឈ្មោះអ៊ីស្រាអែលព្រោះអ្នកឯងបានតយុទ្ធជាមួយនឹងព្រះជាម្ចាស់ហើយក៏បានឈ្នះផងខ្ញុំជឿថាពាក្យនេះគឺជាពាក្យមួយលើកទឹកចិត្តលើកទឹកចិត្តទៅដល់ជាពិសេសទៅដល់ពួកអ៊ីស្រាអែលដែរព្រោះគាត់ដឹងថាព្រះជាម្ចាស់នៅខាងពួកគេយើងដឹងហើយថាស្ថានភាពនៃសាច់រឿងគឺលោកម៉ូសេបាននិយាយទៅកាន់ពួកអ៊ីស្រាអែលមុនពេលដែលគេឆ្លងចូលទឹកដីសានយានេះខ្ញុំគិតថានេះគឺជាការលើកទឹកចិត្តទៅដល់ពួកអ៊ីស្រាអែលដែរថាតើឲ្យគេមើលឃើញថាព្រះជាម្ចាស់គឺជាអ្នកជ្រើសរើសពួកគេមករីអ៊ីស្រាអែលគឺជាឈ្មោះរបស់ព្រះអង្គបានដាក់ឲ្យលោកយ៉ាកបពួកគេគឺជាកូនចៅរបស់លោកយ៉ាកបហើយព្រះអង្គបានគង់នៅជាមួយនឹងលោកយ៉ាកបនោះព្រះអង្គក៏គង់នៅជាមួយនឹងពួកគេតើមានអ្វីដែលពួកគេត្រូវភ័យខ្លាចក្នុងការចូលទឹកដីសានយាតើតើមានអ្វីដែលយើងមានការភ័យខ្លាចនៅពេលដែលយើងដឹងថាព្រះជាម្ចាស់នៅគង់នៅជាមួយនឹងយើងរួចទៅហើយខ29លោកយ៉ាកបក៏សួរបរិសុទ្ធថាសូមមេត្តាប្រាប់ឈ្មោះលោកឲ្យខ្ញុំស្គាល់ផងតែបរិសុទ្ធតបវិញថាហេតុអ្វីបានជាសួរឈ្មោះយើងរួចបរិសុទ្ធក៏ឲ្យពរនៅទីនោះហើយពិតប្រាកដលោកយ៉ាកបក៏បានដាក់ឈ្មោះនៅកន្លែងនោះថាភ្នីអែលដោយពោលថាខ្ញុំបានឃើញព្រះប្រទល់មុខហើយខ្ញុំនៅតែមានជីវិតរស់ខ្ញុំឃើញថាព្រះអង្គបានលេចឲ្យលោកយ៉ាកបឃើញថាព្រះអង្គទ្រង់គង់នៅជាមួយនឹងយ៉ាកបសូមកុំឲ្យភ័យខ្លាចខ្ញុំត្រឡប់ទៅសាច់រឿងដែលខ្ញុំបានចែកចាយនៅខាងដើមនៅពេលដែលខ្ញុំចាប់ផ្ដើមគិតអំពីបញ្ហាទាំងអស់នោះទី1ការភាពអាម៉ាស់ទី2ការដែលបាត់បង់ការសិក្សានៅពេលនោះធ្វើឲ្យខ្ញុំមានការចាប់ផ្ដើមមានការភ័យខ្លាចថាតើខ្ញុំគួរដោះស្រាយយ៉ាងដូចម្ដេចប៉ុន្តែខ្ញុំនៅចាំនៅពេលដែលខ្ញុំអធិដ្ឋានចំណាយពេលជាមួយនឹងព្រះអង្គពាក្យមួយដែលព្រះអង្គលើកទឹកចិត្តដល់ខ្ញុំតាមរយៈមិត្តភ័ក្តិតាមរយៈគ្រូដែលគាត់បាននិយាយថាសូមកុំឲ្យទុកចិត្តទៅដល់មនុស្សប៉ុន្តែចូលឲ្យទុកចិត្តទៅចំពោះព្រះជាម្ចាស់យកព្រះអង្គជាទីពំនាក់របស់ចន្ទាកុំឲ្យយកមនុស្សជាទីពំនាក់ហើយខ្ញុំជឿថាពាក្យនោះគឺជាពាក្យមួយដែលលើកទឹកចិត្តខ្ញុំពិតប្រាកដធ្វើឲ្យខ្ញុំមានកម្លាំងក្នុងការបន្តដំណើរទៅមុខទៀតហើយប្រឈមមុខជាមួយនឹងបញ្ហាទាំងអស់នោះយកប្រងជាទីពំនាក់កុំឲ្យយកមនុស្សជាទីពំនាក់របស់យើង
បានពេលដែលលោកយ៉ាកុបបានជួបជាមួយនឹងព្រះអង្គតយុទ្ធជាមួយនឹងព្រះអង្គហើយខ្ញុំជឿថាព្រះអង្គបានធ្វើការនៅក្នុងជីវិតរបស់លោកយ៉ាកុបនៅក្នុងខ31ពេលប្រកាសបានប្រាប់យើងដោយសារតែលោកយ៉ាកុបឥឡូវនេះបន្ទាប់ពីតយុទ្ធជាមួយនឹងព្រះអង្គហើយគាត់យ៉ាងម៉េចបាទក្រិតជើងថ្លោះជើងផ្លាស់តកៀកយើងដឹងហើយថាសាច់តកៀកគឺជាចំណុចមួយរឹងមាំខ្លាំងប៉ុន្តែនៅពេលដែលគាត់ផ្លាស់តកៀកហើយធ្វើអីឡើងកើតហើយខ្ញុំជឿថានេះគឺជាអ្វីមួយដែលព្រះអង្គបានធ្វើឲ្យយ៉ាកុបទៀបមែនតើធ្វើឲ្យគាត់អត់អាចពឹងទៅលើកម្លាំងបើសិនជាគាត់រត់ក៏រត់មិនលឿនដែរតយុទ្ធជាមួយអ៊ីសាវក៏តមិនបានដែរប៉ុន្តែព្រះជាម្ចាស់គឺជាទីពំនាក់របស់លោកយ៉ាកុបហើយខ្ញុំជឿថាលោកយ៉ាកុបបានយល់អំពីអ្វីដែលព្រះជាម្ចាស់បានបង្រៀនទៅដល់លោកអញ្ចឹងហើយបានជានៅក្នុងជំពូក33ខ1យើងឃើញថាលោកយ៉ាកុបបានដូរយុទ្ធសាស្ត្រយើងឃើញថាយុទ្ធសាស្ត្ររបស់យ៉ាកុបដូរយ៉ាងដូចម្ដេចយើងមើលនៅក្នុងខ1ដល់ខ3យើងឃើញថាតើលោកយ៉ាកុបដូរយុទ្ធសាស្ត្ររបស់គាត់យ៉ាងដូចម្ដេចនៅពេលដែលគាត់ជួបព្រះជាម្ចាស់ខ1ខជំពូក33លោកយ៉ាកុបងើបមុខឡើងមើលទៅឃើញលោកអេសាវកំពុងមកវ៉ាវនៅពេលនេះពេលមុនគាត់ចាប់ដើមពេលដែលលឺសូរនៅឡើយពេលមុនគាត់លឺសូរនៅឡើយគាត់ភ័យខ្លាចប៉ុន្តែឥឡូវនេះគាត់មើលឃើញនឹងភ្នែកហើយមើលឃើញថាអេសាវកំពុងតែមកជាមួយនឹងមនុស្ស400នាក់ផងហើយខ្ញុំជឿថានៅពេលនេះលោកយ៉ាកុបគាត់ជាមនុស្សមួយថ្មីហើយគាត់បង្ហាញអំពីរបៀបមួយថ្មីយុទ្ធសាស្ត្រមួយថ្មីដែលគាត់ធ្វើគាត់ធ្វើយ៉ាងម៉េចពេលដែលឃើញមករួចលោកចែកឲ្យកូននាងលេអានាងរាជេនិងស្រីបំរើទាំងពីរនាក់លោកដាក់ស្រីបំរើទាំងពីរនិងកូនរបស់ពួកនាងឲ្យដើរមុខគេបន្ទាប់មកនាងលេអានិងកូនរបស់នាងរួចនាងរាជេនិងយូសែបដើរក្រោយគេបង្អស់អ្វីដែលយើងគួរកត់សម្គាល់ក្នុងខ3ខ្លួនលោកផ្ទាល់ដើរមុខគេហើយអោនក្រាបចុះដល់ដី7ដងរហូតទាល់តែចូលចិត្តដល់បងរបស់លោកវ៉ាវយើងឃើញថាព្រះជាម្ចាស់បានដូរយ៉ាកុបពីមុនគាត់ភ័យខ្លាចគាត់គឺជាអ្នកដែលនៅក្រោយគេបងអស់ប៉ុន្តែនៅកន្លែងនេះយើងឃើញថាយ៉ាងម៉េចលោកយ៉ាកុបនៅខាងណានៅក្នុងខ3ព្រះគម្ពីរបានប្រាប់ថាម៉េចលោកខ្លួនលោកផ្ទាល់ដើរមុខគេឃើញថាព្រះជាម្ចាស់បានធ្វើការបំផ្លាស់បំប្រែលោកយ៉ាកុប160ដឺក្រេអាសំទោស360ដឺក្រេពីមុនគាត់នៅក្រោយឥឡូវលោកយ៉ាកុបទៅមុខគេព្រះអង្គបានបំផ្លាស់បំប្រែជីវិតលោកយ៉ាកុបហើយខ្ញុំជឿថានៅពេលនេះឥឡូវនេះពីមុនគាត់នៅមានកម្លាំងរឹងមាំផងប៉ុន្តែឥឡូវនេះដើរខ្ញោចខ្ញោចប៉ុន្តែឈរនៅមុខគេដើម្បីនឹងប្រឈមមុខជាមួយនឹងបងប្រុសរបស់លោកយើងឃើញហើយថានៅពេលដែលយើងពេលខ្លះយើងមានការភ័យខ្លាចដោយសារតែទស្សនៈរបស់យើងទៅចំពោះព្រះអង្គក្នុងលក្ខណៈមួយតូចពេលខ្លះយើងមើលឃើញបញ្ហាធំជាងព្រះរបស់យើងតែពេលដែលយើងមើលឃើញបញ្ហាធំជាងព្រះរបស់យើងនោះយើងធ្វើឲ្យយើងភ័យខ្លាចប៉ុន្តែនៅពេលដែលយើងមើលឃើញថាព្រះរបស់យើងធំជាងបញ្ហានោះយើងនឹងមិនមានការភ័យខ្លាចយើងទុកចិត្តទៅចំពោះព្រះអង្គថាព្រះអង្គទ្រង់ជ្រាបព្រះអង្គតតមើលឃើញអំពីស្ថានភាពចូលឲ្យយើងទុកចិត្តទៅចំពោះព្រះអង្គប្រសិនបើព្រះអង្គអនុញ្ញាតឲ្យការនោះកើតឡើងវានឹងកើតឡើងប្រសិនបើព្រះអង្គមិនអនុញ្ញាតឲ្យការនោះកើតឡើងទេគ្មានអ្វីដែលអាចធ្វើឲ្យការនោះកើតឡើងបានទេជួយយើងបានទុកចិត្តទៅចំពោះព្រះអង្គលើសជាងអ្វីដែលខ្លួនយើងមានលោកយ៉ាកុបគាត់លែងអាចពឹងពាក់លើខ្លួនឯងបានទៀតហើយផ្លោះចកេះដើរសឹងទៅមុខមិនរួចផ្លោះតាគៀកប៉ុន្តែលោកបាននាំមកគេឈានមកគេហើយយើងមើលឃើញថាពិតប្រាកដព្រះជាម្ចាស់ទ្រង់ធ្វើការមានអីកើតឡើងនៅក្នុងខ4
ลูกเอซาวรุดมักจูบเอาถาบรุดจุ่มชิมวยคณีอย่างปีเนี่ยว้าวเอาไว้ได้ลูกอยากก็ไพ่คลายได้มันลูกบอกมันละหอยคำประงรีบกรุบเตียงยุทธศาสตร์ดำใบนั่งดอกสไลน์ในปัญหามวยนี่ปนแต่ในปีได้ประอ่องบานทั่วลูกบางห้างเล็กบอกลูกเขยดูในเอริยาบอดระบาดโลกประชมกตะนังปัญหาได้กอดชูประเดี๋ยอาจจะเคยทำเปิดประกาศพระองค์ทวีกาให้ชมชื่อท่าเปรียชิมิจะกอดทวีกาในขนมจิตระบาดเอสาวเปรียองตรงจิเปรียดแดลชีบพระองค์จิเปรียดแดลกำปุงตะทวีกาตามีนาไว้ได้ยืนพิคลาดประสันบายังมีนเปรียชิมจะได้พระองค์สัญญาทานหนึ่งกงในชิมวยหนึ่งยิงประวัติมีนระบบพองพระองค์คือกู้แต่ครุบครอนได้จิตติปุ่มเนี่ยระบบยิงลูกเอซาวรถหมกเอาหอยถาบรุ่นจุ่มชิมวยคณีแตงปีเนี่ยนี่คือชีคอกปีมวยได้ยึดคืนทางทะบานดอสไรนี่ยมชื่อท่านนี่คือชีจมลกมปูลในสายเรืองแดลกระลองมาปีเนี่ยบองโอนี่ชลุกขณีดันดามประปอขณีดันดามซึ่งอำนาจขณีหามูลให้ได้ยากบเจงเตอร์คือได้ซาแต่ชุมลู่ระเบียงบองโอนี่ไอปันได้ปูเกปานสมราชจัดนองกาซับซาชุมวยหนึ่งขณีหากยมชื่อท่าลูกลูกยากบสำราญจัดแต่จูบบองยังคืนเอาไว้ได้กู้จับอารมณ์เอาไว้ได้ยังกู้จับอารมณ์เนาะคือในขนมข้อใบยังคืนท่าลูกยากบเอานกราบจบดอกใดแบบปีดองเราหูตัวแต่เจ้าจัดดอกบองเราบอกโลกยิ่งชื่อท่านี่คือชีสัญญาบางฮานยิ่งปีกาบันจีบคลุ่นเหมือนเดิมโลกยุโลกยากบแรงปังอ่างโอ้ขยมมีนบองพระโอนขยมมีนกำลังตอบขยมมีนเอาไว้ไว้ต้องออกขยมไอต่อยุบบานปั้นแต่ในปีได้กาตุ่มเนตุ่มนองสับซาเชื่อมวยขี้ยิ่งชื่อท่ากาบันจีบคลุ่นคือชีกาสำคัญกาบันจีบคลุ่นคือชีกาสำคัญนี่คือชีกาบันทิพย์ครูนในโลกยากบบางบางหางกราบจบปรำปีดองเตยจมปัวโลกอีสาวหายยังเคยท่านี่คือชีเปย์มวยแต่บริษัทบางยังชีเนี่ยมือปีคางคราวยังเคยท่าคือชีเปย์มวยแต่รุมเพิ่มแต่บองปอนปีเนี่ยแต่ชลุกขณีประกายขณีจังสำลับขณีปันแต่ในปีนี้เกบานเอาท้าหาเกบานซับซาจมวยหนึ่งคณีดูใช่ไหมตุ้มเนี่ยตุ้มนองมวยดำใบไอ้ซับซาจมวยคณีบานหากยังเกิดท่าเปิดประกอบตีมวยตระการการบันทิพย์คลุนเตยจมปูคณีตีปีตระแต่เมียนกำหนดดุจดาวประสันใบยืนอัดเมียนเจตนาดุจพระดาวดำใบหนึ่งซับซาในตุ้มเนี่ยตุ้มนองหนุ่มตียังเกิดท่าเวปิบ้าขนองกาซับซาในตำเนียตำนองยิ่งกระทันนี้ชิมเรียนมวยสำหรับยิงได้แต่ตัวองตนึงกาซับซาพายจะยิงมีนเนตในชุมบินเยื่อพายจะมีเนคลายิงกำปองตามีนปัญหาชิมวยขณีไปคลายยิงอัดเฮียนหนึ่งไปชมมุกชิมวยหนึ่งขณีปีคลายได้ซาแต่พิบอมนู้ดระบายยิงยิงบริษัทมาก่อนมันเมาหมดนี่ยังตื้อเถอะยังมันใช้จะลุ่มหมดจะมวยกอดให้ประชาชนมามันมาอย่างขยำบองขยำทมเชียงขยำเอชปัญหาตำเนี่ยตำนองนำไปไอ้การซับซาการเมียนคือตรากาการบันทิพย์ครูนหายตุกจัดแต่จมพัวปลาถ้าปลาอังตรงจะตีบุ๋มเนี่ยบันทิพย์ครูนจะเชียวปลาอังสับหาใจใหญ่เย็นซับซาตลับมาใส่เรื่องระบอกชมวิญในปีได้ปลาอังบานขยำบานตามระยะมัดเพะระบอกชิงมานายเยธาโจยกพระอ่องจิตติปังปุ่มเนี่ย
នៅពេលនោះធ្វើឲ្យខ្ញុំមានអារម្មណ៍ខ្សាក្នុងខ្លួនហើយខ្ញុំគិតថាពិតប្រាកដខ្ញុំមិនត្រូវពឹងពាក់ពឹងផ្អែកខ្លាំងពេកទៅលើមនុស្សប៉ុន្តែពឹងទៅចំពោះព្រះអង្គហើយនៅពេលនោះខ្ញុំក៏ត្រឡប់មកស្រុកខ្មែរផែនការគម្រោងក្នុងការរៀបការនោះគឺនៅសល់ប្រហែលជាពេល2-3 អាទិត្យហើយពិតប្រាកដថវិកាក៏មិនទាន់មានប៉ុន្តែអ្វីដែលព្រះអង្គបានមានបន្ទូលឲ្យខ្ញុំថាឲ្យខ្ញុំទៅជួបផ្សះផ្សាជាមួយនឹងម្នាក់មួយដែលយើងថាមានបញ្ហាជាមួយគ្នានោះពេលដំបូងឡើយខ្ញុំមានអារម្មណ៍ថាខ្ញុំមិនទៅទេឈឺចាប់ពេលខ្លះមានអារម្មណ៍ថាហេតុអីបានជាគាត់ធ្វើអញ្ចឹងចេះមួយចេះពីរប៉ុន្តែមានការមួយដែលលើកទឹកចិត្តឲ្យខ្ញុំក្នុងការធ្វើគឺការដែលចូលទៅដល់បន្ទាបខ្លួនហើយយកព្រះអង្គជាទីពំនាក់ហើយយើងផ្សះផ្សាព្រះអង្គសពហតីឲ្យយើងផ្សះផ្សាគ្នាកុំឲ្យរស់នៅក្នុងជីវិតមួយដែលឆ្លោះប្រកែកគ្នាឬក៏ចងកំហឹងឬមានគំនុំជាមួយនឹងនរណាម្នាក់នៅពេលនោះខ្ញុំក៏ចាប់ផ្ដើមណាត់នៅម្នាក់នោះហើយខ្ញុំបានជួបហើយពិតប្រាកដខ្ញុំជឿថានៅពេលដែលយើងមានចិត្តបន្ទាបខ្លួនក្នុងការចូលទៅនៅពេលដែលគេមើលឃើញអំពីការបន្ទាបខ្លួនរបស់យើងខ្ញុំជឿថាព្រះអង្គនៅតែធ្វើការនៅក្នុងចិត្តម្នាក់នោះទៀតដែរនៅពេលដែលខ្ញុំជួបយើងបាននិយាយគ្នាសុំទោសគ្នាទៅវិញទៅមកហើយអ្វីដែលគួរឲ្យអស្ចារ្យគឺម្នាក់នោះបានជួយឧបត្ថម្ភថវិកាមួយចំនួនសម្រាប់អាពាហ៍ពិពាហ៍របស់ខ្ញុំទៀតនេះគឺជាអ្វីមួយដែលព្រះអង្គបានធ្វើការកន្លងមកនៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំជឿថាព្រះដដែលនៅតែធ្វើការនៅពេលបច្ចុប្បន្ននេះនៅក្នុងជីវិតរបស់យើងផ្ទាល់ខ្លួនម្នាក់ម្នាក់ជាការរំលឹកក៏ដូចជាការលើកទឹកចិត្តខ្ញុំឃើញថាលោកយ៉ាកុបបានបន្ទាបខ្លួនហើយចុះចូលទៅផ្សះផ្សាជាមួយនឹងបងរបស់លោកចុះចំណែកយើងវិញតើតើយើងមាននរណាម្នាក់នៅក្នុងជីវិតរបស់យើងតែយើងគិតថាយើងអត់ទាន់បានផ្សះផ្សានៅឡើយឬក៏មានឧបសគ្គអ្វីមួយដែលយើងមិនទាន់ហ៊ានប្រឈមមុខនៅឡើយថាតើនៅថ្ងៃនេះឬបន្ទាប់ពីថ្ងៃនេះយើងបដិញ្ញាជាមួយនឹងព្រះអង្គយកព្រះអង្គជាទីពំនាក់ហើយដោយបន្ទាបខ្លួនចូលទៅអ្នកនោះដើម្បីនឹងផ្សះផ្សាឬដើម្បីនឹងប្រឈមមុខទៅនឹងបញ្ហានោះយើងជឿថាព្រះអង្គទ្រង់ជ្រាបព្រះអង្គទ្រង់គង់ជាមួយនឹងយើងដែរទេប្រងសពហតីឲ្យបងប្អូនរបស់ផងប្រងបានរួបរួមគ្នាស្រឡាញ់គ្នាហើយនឹងសហការជាមួយគ្នាហើយជាពេលខ្លះមិនមានចំនួនតទល់នឹងគ្នានិយាយទៅមកប៉ុន្តែពេលខ្លះចំនួននៅខាងក្នុងចិត្តរបស់យើងហើយអាចំនួននៅក្នុងចិត្តនោះឯងធ្វើឲ្យយើងគិតឆ្ងាយពីគ្នាអត់ចង់និយាយរកគ្នាខឹងគ្នាចុងកាលខឹងគេខណៈពេលដែលគេអត់តាំងដឹងខ្លួនផងក៏មានជួយយើងបានចាប់ផ្ដើមគិតពីការនេះហើយបន្ទាបខ្លួនដូចផ្ដើមក្នុងការផ្សះផ្សានៅក្នុងគំនិតរបស់បងប្អូនបបកាត់យើងឃើញថាការផ្សះផ្សាក៏បានកើតមានហើយលោកអេសាវក៏បានចាប់ផ្ដើមសន្ទនាក្នុងលក្ខណៈជាបងប្អូនឡើងវិញសួរទៅលោកយ៉ាកុបថាតើអ្នកទាំងនេះមកជាមួយឯងជាណាហើយពិតប្រាកដយើងឃើញថាអ្វីដែលលោកយ៉ាកុបឆ្លើយគឺជាអ្វីមួយដែលខ្ញុំគិតថានេះគឺជាអ្វីមួយដែលបង្ហាញអំពីការដែលគាត់ដឹងថាព្រះអង្គគង់នៅជាមួយនឹងលោកហើយលោកយ៉ាកុបឆ្លើយថានេះជាកូនដែលព្រះបានប្រទានមកខ្ញុំជាអ្នកបំរើរបស់មកឆ្លើយដល់បន្ទាបខ្លួនហើយថ្វាយការទាំងអស់ទៅចំពោះព្រះអង្គថាគ្រប់អ្វីគ្រប់ទាំងប្រពរដែលខ្ញុំមានគឺមកពីព្រះអង្គមិនមែនមកពីអ្វីផ្សេងទៀតព្រះជាអ្នកប្រទានមកខ្ញុំហើយយើងឃើញថាទាំងក្រុមគ្រួសារត្រីបំរើទាំងប្រពន្ធរបស់លោកក៏បានចូលមកដូចជាគារវកិច្ចជាមួយនឹងបងបន្តទៅទៀត
ម្ដងម្នាក់មួយម្នាក់ម្ដងមួយម្ដងមួយហើយយើងឃើញថានេះគឺជាការមួយដែលការផ្សះផ្សាគ្នាមួយយ៉ាងល្អហើយលោកអេសាវបានបន្តសួរទៀតនៅក្នុងខ8សំណួរទី2តើឯងឲ្យពួកទាំងនោះដែលបងឃើញអំបញ្ញមិញមកធ្វើអ្វីហើយពិតប្រាកដយើងដឹងហើយថាលោកយ៉ាកបគឺមានចិត្តក្នុងការផ្សះផ្សាជាមួយនឹងបងហើយនឹងនាំយកនៅចំនួនមួយចំនួនដើម្បីនឹងជូនទៅចំពោះបងរបស់លោកហើយពិតប្រាកដយើងឃើញហើយថាអេសាវក៏មានជាច្រើនក៏ឆ្លើយតបដោយបន្ទាបខ្លួនឆ្លើយតបដោយសុភាពថាប្អូនអើយបងមានបរិបោហើយចូលឯងទុករបស់ឯងវិញចុះប៉ុន្តែទោះយ៉ាងណាយើងឃើញហើយថាលោកយ៉ាកបនៅតែបន្តទទូចបង្ខំព្រះគម្ពីរថាបង្ខំឲ្យលោកនៅតែយកតរទីហើយលោកនៅតែបន្តបញ្ជាក់ថាព្រះបានប្រទានពរមកខ្ញុំនៅក្នុងខ11លោកយ៉ាកបថាត្បិតព្រះទ្រង់បានប្រទានពរមកខ្ញុំខ្ញុំឲ្យក៏មានគ្រប់គ្រាន់ហើយអញ្ចឹងយើងឃើញថានៅពេលនេះលោកយ៉ាកបគឺជាមនុស្សមួយថ្មីទៀតហើយគ្រប់ទាំងអ្វីដែលគាត់មានគឺគាត់ឲ្យ credit ទៅចំពោះព្រះជាម្ចាស់គឺព្រះអង្គជាអ្នកប្រទានពរឲ្យព្រះអង្គជាអ្នកគ្រប់គ្រងឲ្យចូលឲ្យយើងកុំឲ្យយើងតយុទ្ធជាមួយនឹងគ្នានឹងគ្នាប៉ុន្តែសម្លឹងយកព្រះអង្គព្រះអង្គគឺជាប្រភពនៃព្រះពរចឹងលោកយ៉ាកបគាត់យល់អំពីគោលការណ៍នេះគឺមិនមែនមកពីពរពីឪពុករបស់លោកមិនមែនទទួលបានពរដោយសារតែគំនិតច្នៃប្រឌិតរបស់គាត់ប៉ុន្តែពិតប្រាកដគឺមកពីព្រះជាម្ចាស់ហើយលោកតែងតែឲ្យ credit ទៅចំពោះព្រះជាម្ចាស់ហើយយើងឃើញថាពិតប្រាកដដំណើរនោះក៏បន្តទៅផ្សះផ្សាគ្នារួបរួមគ្នាហើយលោកពិតប្រាកដលោកអេសាវក៏ចង់ឲ្យទៅជាមួយប៉ុន្តែលោកយ៉ាកបបានបដិសេធដោយសារហេតុផលមានកូនតូចមានជីមរបស់គាត់មានកូនតូចហើយលោកក៏មិនបានធ្វើដំណើរទៅជាមួយនឹងគ្នាបាទប៉ុន្តែអ្វីមួយដែលអ្វីមួយដែលយើងមើលឃើញយើងឃើញថាលោកយ៉ាកបនៅតែធ្វើដំណើរទៅឯទឹកដីសន្យាហើយអ្វីមួយដែលយើងគួរឲ្យកត់សម្គាល់គឺយើងឃើញថានៅក្នុងខ17ហើយលោកយ៉ាកបក៏ធ្វើដំណើរទៅដល់ក្រុងស៊ូកូតរួចលោកសង់ផ្ទះមួយសម្រាប់ខ្លួនហើយធ្វើក្រោលសម្រាប់ព្រះសត្វលោកបានទិញដីមួយកន្លែងនៅទីនោះដោយដែលលោកអាប់រ៉ាហាំបានទិញដីមួយកន្លែងដែរដើម្បីនឹងកប់សពហើយឥឡូវនេះលោកយ៉ាកបបានទិញដីគឺជាការមួយរំលឹកបង្ហាញទៅដល់ពួកអ៊ីស្រាអែលថាទឹកដីកាណានគឺជាទឹកដីសន្យារបស់ផងប្រងហើយសូមកុំឲ្យគេភ័យខ្លាចក្នុងការចូលទឹកដីសន្យានោះឡើយទឹកដីនេះគឺជាទឹកដីរបស់ប្រងព្រះអង្គបានប្រទានឲ្យពួកគេហើយចេញទៅដើម្បីនឹងទទួលយកនៅទឹកដីសន្យាដែលព្រះជាម្ចាស់ទ្រង់បានប្រទានឲ្យពួកគេនៅក្នុងខ18យើងឃើញថាព្រះគម្ពីរបានលើកឡើងម្ដងទៀតថាលោកយ៉ាកបបានចេញពីស្រុកបាដានអេរ៉ាមទៅដល់ក្រុងស៊ីកេមក្នុងស្រុកកាណានដោយសុខសានហើយក៏បោះជំរំនៅមុខទីក្រុងនោះដែរអញ្ចឹងយើងឃើញថានៅស្រុកកាណាននឹងដដែលទឹកដីសន្យាទឹកដីកាណានគឺជាទឹកដីសន្យាដែលព្រះមានចំពោះពួកអ៊ីស្រាអែលហើយពួកគេក៏សង់ទីលំនៅនៅទីនោះហើយបានទិញដីមួយកន្លែងឲ្យកូនចៅនៅទីនោះដែរហើយចុងក្រោយខ20លោកបានសង់អាសនាមួយនៅទីនេះដាក់ឈ្មោះថាអែលអេឡូហេអ៊ីស្រាអែលព្រះជាម្ចាស់គឺជាព្រះរបស់អ៊ីស្រាអែលព្រះជាម្ចាស់គឺជាព្រះរបស់អ៊ីស្រាអែលព្រះជាម្ចាស់គឺជាព្រះរបស់យើងអ្នកដែលជឿលើអង្គព្រះយេស៊ូវគ្រីស្ទដូច្នេះព្រះអង្គនោះឯងគឺជាព្រះរបស់យើងអ្នកណាដែលទទួលជឿលើអង្គព្រះយេស៊ូវគ្រីស្ទគឺជាព្រះព្រះជាម្ចាស់នោះឯងគឺជាព្រះជាម្ចាស់របស់យើងដែរហើយព្រះអង្គបានសន្យាថាព្រះអង្គនឹងគង់នៅជាមួយនឹងយើងហើយប្រសិនបើព្រះអង្គគង់នៅជាមួយនឹងយើងតើតើមានអ្វីដែលយើងនឹងភ័យខ្លាចជួយយើងបានយកព្រះអង្គ
chỉ tì bùm nè cho công ao dương miền ca phây khai nó lại nâng bật cho mục nâng bánh hà đại ca miền chung phù bằng bóng bà xông xông rụng chất ảnh thàn chung mình chung bà mà cha chung chung o quân bà ông đại bà ông trung cư chì bà rà bà hì xài hay bà ông trung cư chì bà rà bà chung chung bà ông nè đã tự chư lưu ông bà Jesus Christ hay dương bàn trả lọc tự chư côn rà bà phòng bà ông hay o quân chúng phụ phải bật tu chỉ cả rụm lắc đó dân khiêm thà bỏ ăn cũng nêu chỉ mùi năng dân khiêm hãy cả đại dân khiêm miên bỏ ăn chỉ ti bấm nè nô mình trâu ở dân khiêm miên cả phải khai nên bỏ cho một bảy nhà hàng xem xây nơi không chịu bỏ bỏ dân khiêm tụ bà phải khai dân khiêm đá ở trong mùi năng bỏ ăn chỉ bỏ chạm tại tại chú bỏ tiền nơi cả lục bạc xem xây vấn đề xung quanh ở cả lục bạc thì anh nô chỉ cả mùi đại thưa ở dân khiêm phải khai đã thua ở dưới chúng bắt nơi sẽ đầy ông nó cho mình nông bỏng lại bên tay sống ở dưới chúng nơi ta sẽ lắng tới ai bỏng nơi ta vô bỏng chỉ tì bùm nè ra bỏ dưới chúng bắt bỏng trung sma trăng bỏng sma trăng ta chung bùa bởi bình tư bỏng bỏng sma trăng chung bùa Jacob hay bỏng có sma trăng xâm rạp chúng nơi thế này sống ở dưới chúng mình nơi ta cho châu vô bỏng chỉ tì bùm nè hay cầm ở dưới chúng phải khá lại ở vầy nó lại ខ្ញុំអរគុណបងហើយសូមអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនមកសូមបងទៀងគង់